Ok សួស្តីដល់បងប្អូនទាំងអស់គ្នាអញ្ចឹងសម្រាប់ឥឡូវគឺយើងចូលដល់មេរៀនទី12គឺតាក់ទងជាមួយនឹង type of liquidity អញ្ចឹងសំណួរសួរថា liquidity គឺជាអ្វី liquidity គឺជាsốឬមួយក៏ជាតម្លៃណាមួយដែលទីផ្សារអាចនឹងទៅដល់ហើយក៏ជាអន្ទាក់របស់ទីផ្សារដែលត្រៀមធ្វើ retail trader ផងដែរអញ្ចឹងចំណុចកន្លែងទៅហ្នឹងក៏យើងឃើញជាទូទៅគឺឃើញរូបភាពឃើញថាតែតែ CSL ហើយបន្ទាប់ហើយបានទៅដល់ TP តាមក្រោយអូខេអញ្ចឹងកន្លែងទៅហ្នឹងគឺជារឿងសាមញ្ញធម្មតាទេព្រោះជួនណាទៅផ្សារចក្រវាឡផ្សារបើយើងអត់ prepare ឬមួយក៏ check មើលឲ្យអស់គឺតែងតែកាត់ឡើងហើយអាហ្នឹងគឺជារឿងទូទៅធម្មតាទេអញ្ចឹងកន្លែងចំណុចខាងក្រោមនេះខ្ញុំចង់បង្ហាញតាក់ទងជាមួយនឹងliquidity មួយហើយសម្រាប់ត្រួសហើយខ្ញុំនឹងសម្រាយពេញនៅវីដេអូបន្ទាប់ទៀតតាក់ទងជាមួយនឹង equal ហ្នឹងអញ្ចឹងសម្រាប់ចេះស្ដែងសម្រាប់គ្នាដែលត្រូវទៅលើ support resistance អញ្ចឹងកន្លែងនេះ resistance yes ដំបូងឡើយកន្លែងនេះ support អញ្ចឹងដល់ពេលផ្សារបង្កើតបាន swing high swing low swing high resistance swing low support ដល់ពេលផ្សារចូលដល់ support buy yes បាន profit ដល់ low ដល់ low buy ដល់ high sell នៅកន្លែងទៅនេះអូខេស្រាប់តែមកដល់ជើងខាងក្រោមដល់កន្លែងទៅនេះប៉ះមកដល់មួយសារទៀតបាយផងដាច់ចុះមកដល់ខាងក្រោមទៅនេះអាចនឹងឃើញផ្សារបុកទៅខ្លាំងចូលទៅបាយវិញហើយចូលទៅដេញ sell តគិតថាផ្សារហ្នឹងចុះមកខាងក្រោមបន្តទៀតតែមានអីផ្សារបុកឡើងទៅលើផងអញ្ចឹងមកដល់កន្លែងទៅនេះគឺអាចនិយាយបានថាយើងជា trader បើសិនជាយើងជួបបញ្ហាទាំងអស់ហ្នឹងគឺអត់កើតទេពីព្រោះsupport resistance អាចនិយាយបានថាwork ប៉ុន្តែយើងក៏ត្រូវមាន limit មួយដែរអញ្ចឹងអានេះខ្ញុំគ្រាន់តែជាឧទាហរណ៍តាក់ទងជាមួយនឹងគ្នាយើងដែលត្រូវប្រើទៅលើ support resistance កន្លែងទៅហ្នឹងអូខេអញ្ចឹងយើងចូលមកតាក់ទងជាមួយនឹង liquidity របស់យើងកន្លែងនេះវិញអញ្ចឹងជាទូទៅដល់ពេលដែលផ្សារបង្កើតបានជា equal អញ្ចឹងកន្លែងទៅហ្នឹងគឺផ្សារអាចនឹងងាយមកផ្ដាច់មួយសារទៀតហើយ pull back ឡើងទៅលើវិញត្រប់ចូលមកខាងក្រោមមកយកកន្លែងទៅហ្នឹងនេះមកយកកន្លែងទៅហ្នឹងហើយបន្ទាប់មកទៀតផ្សារ push up ឡើងទៅលើវិញធ្វើឲ្យដាច់កន្លែងនេះអញ្ចឹងកន្លែងទៅនេះបង្កើតបានជា market structure shift នៅកន្លែងទៅហ្នឹងមួយផ្សារត្រប់ pull back មកវិញកន្លែងទៅនេះជាទូទៅបើសិនជាផ្សារ volume ផ្សារដើរខ្លាំងគឺតែងតែសល់ជាមួយនឹង SVG មួយអីចឹងទៅគឺយើងចូល entry នៅទៅហ្នឹងហើយយើងដាក់ជាមួយនឹងSL របស់យើងគឺនៅទៅនេះហើយបន្ទាប់មក TP របស់យើងអាចនឹងយកមកអកន្លែងទៅហ្នឹងឬមកក៏យើងអាចយកលើនឹងទៀតអាស្រ័យទៅលើយើងមើលក៏ដូចជាទីផ្សារជាក់ស្ដែងផងដែរអូខេអញ្ចឹងនិយមន័យរបស់ liquidity គឺមានតែប៉ុណ្្នឹងទេហើយយើងនឹងចូលទៅតាក់ទងជាមួយនឹងប្រភេទ liquidity ផ្សេងទៀតនៅមេរៀនបន្ទាប់អរគុណ